វិបុលរត់បក់ជំហានវែងៗចូលទៅក្នុងព្រៃជ្រៅយ៉ាងលឿនបំផុតតាមដែលអាចធ្វើទៅបានដង្ហើមរបស់គេដង្ហក់ខ្លាំងចង្វាក់បេះដូងលោតឌុកដាក់ឌុកស្ទើរតែធ្លាយចេញមកក្រៅទ្រុង សំឡេងសើចកកឹកដ៏ស្រាវឆ្អឹងខ្នងរបស់ខ្មោចជើងកប់នោះនៅតែលាន់ឮរំពងពេញត្រចៀករបស់គេទោះបីជាគេបានរត់មកឆ្ងាយពីមាត់ត្រពាំងនោះបន្តិចហើយក៏ដោយ មែកឈើស្ងួតៗដែលដុះទទឹងផ្លូវបានឆួតកាត់ស្បែកដៃនិងមុខរបស់គេបណ្ដាលឲ្យមានឈាមរាមៗប៉ុន្តែវិបុលមិនមានអារម្មណ៍ឈឺចាប់អ្វីបន្តិចឡើយព្រោះភាពភ័យខ្លាចបានគ្របដណ្ដប់លើវិញ្ញាណរបស់គេទាំងស្រុងទៅហើយនៅក្រោមពន្លឺព្រះច័ន្ទដ៏ស្រអាប់ខ្យល់យប់ត្រជាក់ស្រេបបានបក់មកប៉ះរាងកាយបង្កើតបានជាបរិយាកាសដ៏គួរឲ្យព្រឺក្បាលវិបុលមានអារម្មណ៍ថាមាននរណាម្នាក់កំពុងតាមសម្លឹងមើលគេពីក្រោយដើមឈើធំៗរាល់ពេលដែលគេងាកមើលក្រោយគេឃើញតែស្រមោលមែកឈើដែលរេតាមខ្យល់មើលទៅដូចជាដៃខ្មោចដ៏វែងអន្លាយដែលត្រៀមនឹងលូកមកចាប់ទានគេត្រឡប់ទៅវិញក្នុងចិត្តរបស់គេមានតែពាក្យមួយម៉ាត់គត់គឺរត់គេដឹងច្បាស់ថាប្រសិនបើគេឈប់សូម្បីតែមួយវិនាទីព្រលឹងរបស់គេនឹងត្រូវប្ដូរវេនជាមួយខ្មោចស្រីម្នាក់នោះជាមិនខានការរត់ក្នុងទីងងឹតពិតជាពិបាកខ្លាំងណាស់ជើងរបស់វិបុលចាប់ផ្ដើមជក់រួយហើយកម្លាំងរបស់គេក៏ចាប់ផ្ដើមថមថយជាលំដាប់ភ្លាមៗនោះគេក៏បានមកដល់វាលមួយដែលមានពំនុកសាច់តូចជួយជាច្រើនគេដឹងភ្លាមថានេះគឺជាកន្លែងបញ្ចុះសពញាតិភូមិកាលពីសម័យដើមភាពភ័យខ្លាចកើតឡើងទ្វេដងពេលដែលគេឃើញផ្សែងពណ៌សសផ្ញែចេញពីដីសំឡេងខ្សឹបសៀវដ៏ចម្លែកចាប់ផ្ដើមលាន់ឮឡើងជុំវិញខ្លួនគេវិបុលព្យាយាមបិទត្រចៀកហើយរត់កាត់វាលនោះដោយមិនខ្វល់ពីអ្វីទាំងអស់ស្រាប់តែមានដៃមួយដ៏ត្រជាក់ដូចទឹកកកលូកមកចាប់ស្មារបស់គេពីក្រោយយ៉ាងណែនវិបុលស្រែកយំទាំងភ័យរន្ធត់រួចដួលផ្ងាកោយទៅលើដីខ្សាច់គេគិតថាជីវិតគេច្បាស់ជាចាប់ត្រឹមនេះហើយប៉ុន្តែពេលដែលគេបើកភ្នែកឡើងគេមិនមែនឃើញខ្មោចស្រីម្នាក់នោះទេតែគឺជារូបតាជរាម្នាក់ស្លៀកពាក់សបែបអ្នកកាន់សិលកំពុងឈើកាន់ឈើជ្រុតសម្លឹងមកគេដោយកែវភ្នែកប្រកបដោយមេត្តាកូនប្រុសកុំខ្លាចអីមកតាមតាជួបប្រញាប់ឡើងមុនពេលវាដេញទាន់លោកតាមានប្រសាសន៍ដោយសំឡេងធ្ងន់ធ្ងរវិបុលមិនបង្អង់យូរឡើយគេប្រឹងក្រោកឈើទាំងជើងញ័រទៅត្រើតរួចដើរតាមលោកតាចូលទៅក្នុងគុតិតូចមួយដែលស្ថិតនៅគៀនរបងវត្តចាស់ដែលបាក់បែកក្នុងគុតិនោះមានក្លិនធូរក្រអបប្រហារដែលធ្វើឲ្យចិត្តរបស់វិបុលមានភាពស្ងប់ស្ងាត់បានបន្តិចប៉ុន្តែនៅពេលដែលគេក្រឡេកមើលទៅក្រៅតាមចន្លោះទ្វារគេឃើញស្រមោលខ្មោចស្រីម្នាក់នោះកំពុងឈើអណ្ដែតនៅខាងមុខគុតិភ្នែករបស់នាងក្រហមច្រាលសម្លឹងមកវិបុលដោយកំហឹងនាងមិនអាចចូលមកក្នុងគុតិបានឡើយដោយសារមានខ្សែស៊ីម៉ាព័ទ្ធជុំវិញលោកតាអង្គុយចុះរួចសូត្រធម៌រងឹមវិបុលអង្គុយអូបជង្គង់គ្រឿងជ្រុងម្ខាងញើខ្លួនដោយគុណមុនត្រូវទឹកគេឆ្ងល់ថាតើលោកតាជានរណាហើយហេតុអ្វីបានជាលោកតាមកនៅទីនេះតែម្នាក់ឯងគ្រឿងព្រៃស្ងាត់ជ្រងំបែបនេះសំណួរជាច្រើនបានពោលឡើងក្នុងក្បាលប៉ុន្តែសំឡេងសម្រាប់ដ៏ឈឺចាប់របស់ខ្មោចជើងកប់នៅខាងក្រៅបានធ្វើឲ្យគេមិនហ៊ានសូម្បីថាហោបមាត់សួរយប់នេះពិតជាយប់ដ៏វែងអន្លាយបំផុតសម្រាប់វិបុលហើយគេដឹងថាការតស៊ូដើម្បីជីវិតទើបតែចាប់ផ្ដើមតែប៉ុណ្ណោះសំឡេងខ្យល់បោកៗខ្លាំងៗមកលើដំបូលគុតិហាក់ដូចជាចង់ហែកគុតិនេះឯកខ្ទេចខ្ទីដើម្បីយកព្រលឹងរបស់គេទៅឲ្យខាងតែបាន សំឡេងខ្យល់បោកៗខ្លាំងៗមកលើដំបូលគុតហាក់ដូចជាចង់ហែកគុតនេះឲ្យខ្ទេចខ្ទីដើម្បីយកព្រលឹងរបស់គេទៅឲ្យខាងតែបានភាពទុក្ខស្លុតបានលុបចូលមកក្នុងដួងចិត្តវិបុលកាន់តែខ្លាំងនៅពេលដែលសំឡេងក្រចកមុតស្រួលឆ្កៀលជញ្ជាំងឈើចាស់ៗឮសូរគ្រីតគ្រីតបន្លឺឡើងពីខាងក្រៅយ៉ាងច្បាស់ច្បាស់វិបុលដកដង្ហើមញាប់ស្ទើរថប់ថប់ភ្នែកសម្លឹងមើលទៅលោកតានៅចំពោះមុខដែលកំពុងអង្គុយថ្មិតភ្នែកសូត្រធម៌យ៉ាងស្ងប់ស្ងាត់បំផុតបើទោះជាគុតទាំងមូលកំពុងរង្គើខ្លាំងដោយសារកម្លាំងខ្យល់ខ្មោចដែលបក់បក់មកលើដំបូលក៏ដោយពន្លឺទៀនដ៏តូចមួយដែលនៅចំកណ្ដាលចាប់ផ្ដើមរេចុះរេឡើងយ៉ាងខ្លាំងហាក់ដូចជាអាចរលត់ទៅគ្រប់វិនាទីដែលធ្វើឲ្យស្រមោលរបស់លោកតានៅលើជញ្ជាំងមើលទៅហាក់ដូចជាយក្សដ៏ធំសម្បើមម្នាក់កំពុងចាំយាមផ្លូវ កុំមើលទៅក្រៅអីចៅប្រុសកុំឲ្យវិញ្ញាណរបស់វាទាញចិត្តចៅបានសំឡេងក្រឡរបស់លោកតាបន្លឺឡើងយ៉ាងច្បាស់បើទោះที่គាត់មិនបានបើកភ្នែកក៏ដោយខ្មោចជើងកប់នេះវាមិនមែនមកត្រឹមតែសម្លាប់ដើម្បីស៊ីសាច់នោះទេប៉ុន្តែវាមកដើម្បីស្វែងរកអ្នកជំនួសកន្លែងដែលវាត្រូវជាប់ឃុំឃាំងនៅក្នុងព្រៃនេះរាប់រយឆ្នាំមកហើយចៅឯងចៃដន្យដើរចូលមកក្នុងទឹកដីរបស់វាដូច្នេះហើយបានជាវាមិនព្រមលែងឲ្យចៅទៅងាយៗនោះឡើយវិបុលលេបទឹកមាត់ទាំងលំបាកញើត្រជាក់ហួរស្រោកចុះមកនៅថ្ពាល់បើទោះជាធាតុអាកាសក្នុងព្រៃស្ងាត់នេះត្រជាក់ដល់ឆ្អឹងក៏ដោយគេសួរទាំងសំឡេងញ័រទៅត្រូវថាលោកតាតើវាជាអ្វីឲ្យប្រកបទៅហើយតើលោកតាជាអ្នកណាបាំងជាមុខនៅទីនេះតែម្នាក់ឯងលោកតាបើកភ្នែកយឺតៗភ្នែករបស់គាត់មានពន្លឺចម្លែកដែលធ្វើឲ្យវិបុលមានអារម្មណ៍កក់ក្ដៅនិងមានសង្ឃឹមបន្តិចតាក៏គ្រាន់តែជាអ្នកបួសដែលចាំថែរក្សាសីលកន្លែងនេះប៉ុណ្ណោះកាលពីច្រើនរយឆ្នាំមុនស្ត្រីម្នាក់នោះត្រូវបានគេសម្លាប់ដោយអយុត្តិធម៌បំផុតនៅមាត់ត្រពាំងរួចបកសពចោលទាំងមិនបានរៀបចំពិធីបុណ្យតាមប្រពៃណីព្រលឹងនាងក៏ក្លាយជាខ្មោចជើងកប់ចាំយាមកន្លែងនោះដើម្បីអូសព្រលឹងអ្នកដំណើរឲ្យមកនៅជំនួសខ្លួនទើបនាងអាចទៅចាប់ជាតិថ្មីបានភ្លាមភ្លាមនោះសំឡេងសើចក៏គឺគួរឲ្យព្រឺសម្បររបស់ខ្មោចស្រីនោះបានបន្លឺឡើងសារជាថ្មីប៉ុន្តែលើកនេះវាហាក់ដូចជានៅក្បែរត្រចៀករបស់វិបុលតែម្ដងវិបុលវិបុលអើយចិនមកជួយអញខងអញត្រជាក់ណាស់អញឃ្លានណាស់ខ្មោចនោះហៅឈ្មោះគេចំចំដោយសំឡេងអូក្រឡដែលលៃឡំនឹងសំឡេងខ្យល់បក់វិបុលស្រឡាំងកាំងនិងភ័យខ្លាចខ្លាំងដល់កំពូលព្រោះគេមិនដែលប្រាប់ឈ្មោះទៅនរណាម្នាក់ឡើយចាប់តាំងពីឈានជើងចូលក្នុងព្រៃនេះហេតុអ្វីវាដឹងឈ្មោះខ្ញុំលោកតាតើវាដឹងដោយរបៀបណាវិបុលស្រែកសួរទាំងទឹកភ្នែកហូរដោយមិនដឹងខ្លួនលោកតាមិនឆ្លើយភ្លាមភ្លាមទេគាត់ចាប់ឡាមយកខ្សែស៊ីម៉ាពណ៌សមកព័ទ្ធជុំវិញវិបុលរួចប្រាប់ថាកម្អោយប្រភេទនេះវាមិនត្រឹមតែស៊ីសត្វហូតឈាមទេតែវាអាចមើលធ្លុះដល់ចិត្តគំនិតនិងអតីតកាលរបស់មនុស្សដែលវាចង់បានចៅកុំតបតជាមួយវាឲ្យសោះបើមិនដូច្នេះទេព្រលឹងចៅនឹងត្រូវវាអូសចេញไปខ្លួនមិនខានរំពេចនោះខ្យល់បក់កាន់តែខ្លាំងរហូតធ្វើឲ្យទ្វារគុតដែលចាស់សឹកសឹករើប្របើកបន្តិចភ្នែកមើលខាងដែលលួយចេញក្រៅក្រហមឆ្អៅរបស់ខ្មោចជើងកប់នោះបានសម្លឹងមកក្នុងចំកណ្ដាលមុខវិបុលដៃវែងអន្លាយស្គុំដូចជើងសពរបស់វាលូកចូលតាមប្រហាំងទ្វារសម្ដៅមកចាប់ការជើងវិបុលដែលអង្គុយនៅជ្រុងម្ខាងវិបុលស្រែកខ្លាំងខ្លាំងរួចព្យាយាមថយក្រោយទៅរកលោកតាលោកតាក៏លើកកំពង់ស្លាមកសូត្រមន្តរួចព្រួទឹកមន្តទៅលើដៃខ្មោចនោះធ្វើឲ្យវាស្រែករោទទៅដោយការឈឺចាប់ដូចជាត្រូវភ្លើងដុតរួចក៏ដកដៃចេញទៅវិញភ្លាមភ្លាមបន្សល់ទុកនៅក្លិនឆេះឆ្អាបពេញគត់យើងមិនអាចនៅទីនេះដល់ភ្លឺបានទេលោកតាមានប្រសាសន៍ដោយទឹកមុខម៉ាំនិងមើងម៉ាប់បំផុតអំណាចរបស់វានឹងខ្លាំងឡើងទ្វេដងនៅពេលកណ្ដាលអត្រាដែលជិតមកដល់នេះបើទៀនដែលតាកំពុងអ៊ុតនេះរលត់សំបីតាមុនអាគមរបស់តាក៏ទប់វាមិនចប់ដែរលោកតាក៏ហត់ដាវខ្លីមួយដែលស្រូបដោយស្របប្រាក់មានឆ្លាក់យ៉ាត់បុរាណឲ្យទៅវិបុលកាន់ដាវនេះឲ្យជាប់វានឹងជួយការពារចៅไปចេញទៅខាងក្រៅយើងត្រូវដំណើរទៅកាន់ប្រាសាទបុរាណនៅខាងលិចព្រៃនេះព្រោះទីនោះមានបារមីខ្ពស់ដែលខ្មោចនេះមិនហ៊ានទៅជិតឡើយវិបុលទទួលដាវមកកាន់ទាំងដៃញ័រទៅត្រូវស្ទើរតែធាក់ពីដៃគេដឹងថាការចេញទៅក្រៅគាត់ក្នុងពេលនេះគឺប្រៀបដូចជាការដើរចូលទៅក្នុងមាត់មច្ឆរាជនោះដែរប៉ុន្តែគេគ្មានជំរឿផ្សេងឡើយបើចង់រត់រៀនមានជីវិតលោកតាកាន់ដំបងឈើច្រករួចងក់ក្បាលជាសញ្ញាឲ្យវិបុលត្រៀមខ្លួនឲ្យរួចរាល់នៅពេលលោកតាចាប់ដើមរុញទ្វារគុតតាមស្រឡះក្លិនស្អុយរលួយដោយសពងាប់រាប់ខែបានភាយចូលមកបោកផ្ទប់មុខគេទាំងពីរយ៉ាងអសោចររមុតដោយចង់ក្អួតនៅក្នុងភាពងងឹតស្លុបក្បែរដើមឈើធំៗដែលនៅជុំវិញគុតវិបុលឃើញរូបរាងខ្មោចស្រីនោះកំពុងឈរត្រៀងចាំរួចជាស្រេចភ្នែកក្រហមរបស់នាងសម្លឹងមកកាន់គេមិនដាក់ហាក់ដូចជាសត្វសាហាវកំពុងចាំអ៊ូតមើលចំណីដែលបំរុងនឹងដាវជាងទីទ្រង់ដើម្បីចូលទៅគ្រឿងក្រញ៉ាំរបស់វា វិបុលមានអារម្មណ៍ថាត្រជាក់ដល់ឆ្អឹងខ្នងហាក់ដូចជាមានមជុលរាប់ពាន់មកចាក់លើស្បែករបស់គេខណៈដែលខ្មោចជើងកបនោះចាប់ដើមលូនវាចេញពីក្រោមរំលប់ឈើធំធំមកក្បែរជើងរបស់គេសម្លែករបស់វាដែលក្រហមឆេះដោយរងើកភ្លើងនរកបានធ្វើឲ្យវិបុលភ័យខ្លាំងរហូតដល់ទន់ដៃទន់ជើងស្ទើរតែដួលបោកទៅលើដីទៅហើយលោកតាបានលើកដំបងឈើច្រកដែលឆ្លាក់ដោយយន្តបុរាណពណ៌មាសឡើងខ្ពស់រួចសូត្របាលីការពារខ្លួនយ៉ាងខ្លាំងក្លាដែលធ្វើឲ្យបរិយាកាសជុំវិញនោះប្រែជាក្តៅអ៊ុនអាខុសពីធម្មតាវិបុលកុំមើលភ្នែកវាឲ្យសោះខាន់ជាស្បងអត់មកឲ្យជាប់ហើយកុំលេងឲ្យសោះទោះជាមានរឿងអ្វីកើតឡើងក៏ដោយសំឡេងលោកតាបន្លឺឡើងចំកណ្ដាលសម្រាយជុំសោចលាយឡំគ្នារបស់ខ្មោចស្រីដែលមានមុខមាត់រលេរលួយនិងមានអង្កៅហួរចេញពីប្រហោងភ្នែកនោះ វាក៏ចាប់ផ្ដើមលូកដៃវែងៗដែលពោរពេញដោយក្រចកខ្មៅស្រួចៗសំដៅមកក្រញីក្បាលវិបុលប៉ុន្តែរាល់ពេលដែលដៃវាជិតដល់ខ្លួនគេរស្មីពណ៌មាសស្ទើងស្ទើងចេញពីដំបងរបស់លោកតាតែងតែរុញច្រានវាឲ្យចេញទៅវិញយ៉ាងខ្លាំងក្លាជានិច្ចខ្មៅជើងកបខឹងសម្បាយ៉ាងខ្លាំងវាក៏ស្រែកឡើងរហូតដល់ស្លឹកឈើជ្រុះពាត់ពេញដីដោយមានខ្យល់ព្យុះបក់បុកមកលើកដិននោះ អញនៅទីនេះរាប់រយឆ្នាំហើយអញរងចាំអ្នកមកជំនួសកំលែងអញយូរណាស់មកហើយហេតុអ្វីបានជាលោកតាមករៀបរៀងផ្លូវអញខ្មោចនោះស្រែកសួរដោយសំឡេងស្អុកស្អុកដែលគួរឲ្យព្រឺក្បាលបំផុតសាច់រលេរលួយរបស់វាបានធ្លាក់មកលើដីម្ដងម្ដុំបង្កើតជាក្លិនស្អុយអាសយដែលវិបុលសឹងតែទ្រាំមិនបានរហូតដល់ចង់ថប់ដង្ហើមស្លាប់គេមានអារម្មណ៍ថាមានដៃត្រជាក់ដូចទឹកកកកំពុងអូសទាញជើងរបស់គេពីខាងក្រោមដីបំណងចង់ឲ្យគេធ្លាក់ចូលទៅក្នុងត្រពាំងទឹកខ្មៅងងឹតដែលនៅក្បែរនោះដើម្បីឲ្យគេក្លាយជាអ្នកចាំយាមត្រពាំងដួវិញជាមួយវាជារៀងរហូត លោកតាបានយកទឹកមន្តដែលនៅក្នុងផ្តិលមាសមកប្រោសជុំវិញខ្លួនវិបុលរួចគូបញ្ចាក់ជាវងមូលផុតជុំវិញខ្លួនពួកគេទាំងពីរដើម្បីបិទផ្លូវកុំឲ្យវិញ្ញាណអាក្រក់ចូលមកបំពេញបានខ្មោចនោះស្រែកក្តៅក្រហាយកាន់តែខ្លាំងវាស្ទុះហោះឆ្វែលចុះឆ្វែលឡើងដោយសត្វល្មូនដែលកំពុងធ្វើភ្លើងដុតក្នុងឡវាត្រូវការប្រលឹងថ្មីដើម្បីដូរវិញចាកចេញពីទីបណ្ដាសានេះប៉ុន្តែអាត្មាមិនបណ្ដោយឲ្យវាធ្វើបាបអ្នកស្លូតត្រង់ឡើយ លោកតាមានថេរដីការួយកបោកខ្សែអំបោះចង់ដៃពណ៌សដែលបានសូត្រមន្តរួចទៅលើរូបខ្មោចនោះភ្លាមភ្លាមនោះផ្សែងពណ៌ខ្មៅបានហុយឡើងយ៉ាងទ្រលោមចេញពីខ្លួនរបស់ខ្មោចស្រីនោះហើយសម្រែកចុងក្រោយដ៏ឈឺចាប់របស់វាបានលូតលឺសុកសាយពេញព្រៃរហូតដល់រូបរាងដ៏រន្ធត់របស់វាបានរលាបាត់សម្រចូលទៅក្នុងបាតត្រពាំងវិញបាត់ទៅភាពស្ងប់ស្ងាត់តត្រជាក់ស្រែបាត់ច្រឡប់មកវិញបន្តិចម្ដងម្ដងស្របពេលដែលបន្លឺព្រះអាទិត្យពណ៌មាសដំបូងគេចាប់ផ្ដើមរះឡើងនៅជើងមេឃនាំមកនូវសេចក្តីសង្ឃឹមថ្មីសម្រាប់ជីវិតរបស់វិបុលដែលទើបនឹងរួចផុតពីក្រញាំមច្ចុរាជវិបុលដកដង្ហើមធំទាំងញើបញ័រញើសហូរចូលខ្លួនបើទោះជាអាកាសធាតុត្រជាក់យ៉ាងណាក៏ដោយគេលុតជង្គង់សំពះដឹងគុណលោកតាដែលបានជួយសង្គ្រោះជីវិតគេចេញពីក្រញាំខ្មោចជើងកបដ៏សាហាវនោះលោកតាបានយកខ្សែអំបោះពណ៌សមកចងលើកដៃឲ្យវិបុលរួចមានថេរដីកាដាស់តឿនថាក្នុងលោកនេះមានរឿងអាថ៌កំបាំងជាច្រើនដែលយើងមិនអាចមើលឃើញដោយភ្នែកទទេដូច្នេះត្រូវមានសតិស្មារតីជានិច្ចពេលធ្វើដំណើរតែម្នាក់ឯងតាមផ្លូវស្ងាត់ត្រូវចងចាំថាការមានចិត្តអនាដាសរជាគុណធម៌ដ៏ល្អប៉ុន្តែត្រូវមានការប្រុងប្រយ័ត្នខ្ពស់បំផុតចំពោះអ្វីដែលមិនច្បាស់លាស់វិបុលងក់ក្បាលជុលព្រមចាំងមើងម៉ាត់រួចបន្តដំណើរទៅមុខទៀតដោយក្តីរំភើបនិងការចងចាំដែលមិនអាចបំភ្លេចបានពេញមួយជីវិតតាំងពីថ្ងៃនោះមកគេលែងហ៊ានដើរកាត់ត្រពាំងនោះនៅពេលយប់អាធ្រាត្រតែម្នាក់ឯងទៀតហើយហើយរឿងរ៉ាវដ៏រន្ធត់នេះបានក្លាយជាមេរៀនដ៏ធំធេងសម្រាប់ជីវិតរបស់គេរហូតមកដល់សព្វថ្ងៃដែលគេតែងតែប្រាប់ទៅកាន់កូនចៅជំនាន់ក្រោយហើយមិនការប្រុងប្រយ័ត្នជានិច្ច។